ីជាងខ្លាំងនំចិត្តសម្រាប់ជីវិតក្នុងមលុកសុខសាន្តអត់ធំជាងអើយខ្ញុំផ្លិចមិនបានអ្នកជាតង់នៅឋានសែនស្រង់ត្រឹមព្រៃសែនស្រង់ត្រឹមព្រៃកម្ពុជាជាទីស្នេហាពំពីបបតារែមានតំឡៃតំរៀងធម្មជាតិអង្គមចាំងថ្លៃកូនក្តីប្រណីជួយថែរាំងសាជួយថែរាំងអូខេអញ្ចឹងថ្ងៃនេះជួបគ្នាជាថ្មីជាមួយសាកសិករតើតកតងនឹងការចិញ្ចឹមសត្វឬក៏ការចិញ្ចឹមមាន់អញ្ចឹងបើសិនជាបងប្អូនវិជ្ជាកសិករចង់ចិញ្ចឹមមាន់យើងគួរតែស្វែងយល់ពីជំងឺសំខាន់ៗរបស់មាន់នឹងការការពារហើយនឹងយើងត្រូវព្យាបាលវាដូចម្តេចអូខេតោះយើងជួបគ្នាទាំងអស់គ្នាហើយឯកសារនេះផងដែរវាគឺជាឯកសាររបស់ក្រសួងកសិកម្មគាត់បានបោះពុម្ពជាសភៅដើម្បីផ្សព្វផ្សាយចំណេះដឹងនៃការចិញ្ចឹមមាន់នេះដល់ប្រជាជនប៉ុន្តែភាគច្រើនយើងពិបាកនឹងស្វែងរកដោយសារប្រជាជនឬក៏ប្រជាកសិករយើងគាត់ខ្ញុំក៏សូមលើកយកដើម្បីមកជម្រាបជូនដល់បងប្អូនជាកសិករដែរបាទហើយចំពោះការឆ្កោមឆ្កងនៅពាក្យពេចន៍ឬការអានច្រឡំនេះសូមកុំប្រកាន់នេះបាទអូខេខ្ញុំមានជំងឺជាច្រើនប្រភេទដែលតែងតែបង្កការលំបាកដល់ការចិញ្ចឹមមាន់របស់ប្រជាកសិករនៅប្រទេសកម្ពុជានៅក្នុងឯកសារនេះយើងសូមលើកយកជំងឺសំខាន់ៗមួយចំនួនដែលតែងតែកើតមានឡើងជាញឹកញាប់មកបង្ហាញតែប៉ុណ្ណោះ1ជំងឺមាន់ដែលបង្កឡើងដោយពពួកប្រាសិតអញ្ចឹងមួយប្រាសិតខាងក្រៅមាន់តែងតែទទួលរងការរាតត្បាតនៃពពួកប្រាសិតខាងក្រៅកាលណាកន្លែងចិញ្ចឹមមិនស្អាតរោគសញ្ញាមាន់បង្ហាញសញ្ញាដូចជាមិនសូវបានដេកមិនសូវស៊ីចំណីនៅមិនស្ងៀមមានរបួសដោយសារការអេះឬចឹកដូចសារមានភាពរមាស់ចំនួនសុទ្ធថយចុះស្គមមានសភាពស្លេកស្លាំងដោយខ្វះឈាមពពួកប្រាសិតខាងក្រៅមានដូចជាចៃសមោលបេកមរមាស់និងដង្កែនេះជារូបភាពមាន់មានអូខេមាន់មានចៃឬចៃមាន់សមោលបងប្អូនអាចដឹងហើយអូខេអញ្ចឹងបើសិនជាមានជួបបែបហ្នឹងយើងវិធានការនៃការព្យាបាលនិងការពារយើងត្រូវធ្វើយ៉ាងម៉េចបាទប្រើប្រាស់ថ្នាំខ្លាំងឬក៏ថ្នាំបាញ់មូសនៅទៅលើកន្លែងដែលមានសង្ស័យថាវាមានប្រាសិតខាងក្រៅហ្នឹងប្រើថ្នាំអ៊ីយ៉ូឌីនឬក៏និងសំទោសប្រើថ្នាំអ៊ីយ៉ូឌីននិងអង់ទីប៊ីយូទិកដើម្បីព្យាបាលរបួសរបស់មាន់អនាម័យកន្លែងមាន់ឲ្យបានស្អាតប្រើថ្នាំខ្លាំងឬកុលសក្រីដាក់នៅក្នុងសំបុកមេមាន់ក្រាបពងកំចាត់សត្វល្អិត
ត្រូវសម្អាតកន្លែងមានកន្លែងមន់ដេករាល់ថ្ងៃនិងរៀបកន្លែងសម្រាប់មន់ពងដីដើរលេងដោយប្រើផេះ20ភាគនិងខ្សែ6ភាគនឹងចំពោះវិធានការកំចាត់ប្រាសិតខាងក្រៅអញ្ចឹង1 2ប្រាសិតខាងក្នុងប្រាសិតខាងក្នុងធ្វើឲ្យប៉ះពាល់ដល់ការធំធាត់របស់មន់ហើយជាទូទៅកសិករមិនដែលបានគិតដល់ទៅតែសោះពពុះប្រាសិតខាងក្នុងរួមមានរុនចង្កឹះព្រូនមូលតេញ៉ាឡាករោគសញ្ញាមន់មានសភាពស្គមរាកមានវត្តមានព្រូននៅក្នុងលាមកក្នុងភ្នែកការលូតលាស់យឺតនិងងាយកើតជំងឺផ្សេងៗអញ្ចឹងនេះជារូបភាពព្រូនមូលដែលមាននៅក្នុងពោះវៀនមាន់ហើយមួយនេះគឺជាព្រូនសំប៉ែតដែលមាននៅក្នុងពោះវៀនមាន់ដែរហើយព្រូនមូលដែលមាននៅក្នុងលាមកអញ្ចឹងភាគច្រើនរាល់ព្រឹកដែលយើងសម្អាតទ្រុងបើសិនជាមាន់យើងមានកើតវានឹងអាចធ្លាក់មកលាមកដែរអូខេអញ្ចឹងបើសិនជាមានប្រាសិតខាងក្នុងយើងត្រូវប្រើយ៉ាងម៉េចខវិធីនៃការព្យាបាលនិងការពារប្រើថ្នាំទម្លាក់ព្រូនប្រភេទ Levamisil Misul 1កញ្ចប់2ក្រាមសម្រាប់ទម្ងន់មាន់5គីឡូក្រាមលាយជាមួយនឹងចំណីឲ្យស៊ីទម្លាក់ព្រូននៅពេលមាន់មានអាយុ1ខែនឹងធ្វើម្ដងទៀតនៅពេលមាន់មានអាយុពី2ទៅ3ខែហើយអនុវត្តអនាម័យបានខ្ជាប់ខ្ជួនអូខេ2ជំងឺមាន់ដែលបង្កឡើងដោយពពួកបាក់តេរីឬក៏វីរុសជំងឺមាន់ជាជំងឺកាចសាហាវមានការរាលដាលខ្លាំងនិងបណ្ដាលឲ្យមាន់ងាប់ច្រើនហើយជំងឺភាគច្រើនជាជំងឺមិនអាចព្យាបាលបានដូចនេះវិធីដែលល្អប្រសើរបំផុតគឺការចាក់ថ្នាំបង្ការការពារឬក៏យើងហៅថាវ៉ាក់សាំងយីមុន2 1ជំងឺញូកាសជំងឺញូកាសជួនកាលកសិករហៅតាមតំបន់ថាពពកវិលឬក៏ដង្កោរែកជាជំងឺមួយដែលបង្កឡើងដោយវីរុសហើយតែងតែកើតមានឡើងនៅរដូវក្តៅជំងឺបង្កឲ្យមានការខាត់បងយ៉ាងច្រើនដល់កសិករចិញ្ចឹមមាន់ជាពិសេសការចិញ្ចឹមមាន់ជាលក្ខណៈគ្រួសារមាន់ត្រូវបានងាប់ស្ទើរតែទាំងស្រុងនៅពេលដែលមានជំងឺនេះជាពិសេសមាន់តូចៗក៏ការចម្លងជាងជំងឺនឹងវាចម្លងតាមអីជំងឺនេះអាចឆ្លងតាមរយៈ1ខ្យល់ចំណីទឹកដែលមានមេរោគការប៉ះពាល់រវាងមាន់ឈឺនិងមាន់ជាសត្វល្អិតសត្វកណ្ដុរសម្ភារៈឬក៏សម្ភារៈពាក់លក្ខសត្វងាប់ហើយមិនបានដុតឬក៏កប់ចោលបានត្រឹមត្រូវចរាចរណ៍បក្សីផលិតផលសត្វមនុស្សឧបករណ៍ពីតំបន់ដែលមានជំងឺការចាក់វ៉ាក់សាំងការពារដែរប៉ុន្តែមិនបានត្រឹមត្រូវខរោគសញ្ញាអញ្ចឹងបើសិនជាជំងឺហ្នឹងវាបង្ហាញអាការៈឬរោគសញ្ញាយ៉ាងម៉េចទៅលើមាន់ចំពោះកូនមាន់វាបានបង្ហាញរោគសញ្ញាដូចជាសង្កត់ថយកម្លាំងគេសង្កេតឃើញកូនមាន់មកនៅផ្ដុំគ្នានៅមួយជ្រុងនៃទ្រុងហើយដេកគោលើគ្នាវាមានសភាពញយញាក់ដើរខ្ជើតជើងរាកពោះសកណ្ដាស់ក្អក
ដកដង្ហើមលើសូរកូនមន់មានកូនមន់អាចបញ្ចេញសញ្ញាប្រស័យប្រសានក្រោយពេលឈឺបាន2ទៅ3ថ្ងៃដូចជាទម្លាក់ស្លាមដើរអូសជើងរមូលក្បាលកនិងដើរវល់វល់ចំពោះមន់ធំមានរោគសញ្ញាដូចជាមន់ធំមួយឬក៏ពីរក្បាលងាប់ភ្លាមភ្លាមហើយឯមន់ដតីទៀតបន្តឈឺដោយរោគដោយបង្ហាញរោគសញ្ញាដូចជាសំកុកសោយបះរោមដកដង្ហើមលើសូរសំឡេងស្អកស្អករាគទឹកបន្ទាប់មកខ្លាយជារាគពោះខៀវហើយពោះមានការថយចុះមន់ដែលមិនទាន់ងាប់អាចបង្ហាញរោគសញ្ញាសរសៃប្រសាទដូចជារមូលកមកក្រោយនិងដើរវល់វល់ការជ្រៀតចូលនៃបាក់តេរីឱកាសនិយមផ្សេងទៀតធ្វើឲ្យមន់មានបញ្ហាផ្លូវដង្ហើមកាន់តែធ្ងន់ធ្ងរអូខេអញ្ចឹងរូបមន់សំកុកមិនស៊ីចំណីរមូលកនិងក្បាលទៅក្រោយអញ្ចឹងបើសិននិយាយបងប្អូនឃើញប្រភេទហ្នឹងវាជឺវាគឺជាប្រភេទរោគសញ្ញាយូកាអញ្ចឹងបើសិនជាមន់យើងកើតឡើងយើងត្រូវធ្វើម៉េចគោវិធានការព្យាបាលនិងការពារជំងឺនេះគ្មានថ្នាំសម្រាប់ព្យាបាលទេតែអាចបង្ការជំងឺនេះបានដោយចាក់វ៉ាក់សាំងការពារបាន2ដងក្នុងមួយឆ្នាំធ្វើវ៉ាក់សាំងលើកូនមាន់អាយុពី1ថ្ងៃដល់3សប្តាហ៍ក្រោយទើបអាច1ថ្ងៃនិង3សប្តាហ៍ក្រោយទើបអាចការពារបាន6ខែបំបែកសត្វឈឺឬសត្វជាសំតោសបំបែកសត្វឈឺពីសត្វជាកប់ឬដុតសាកសពដែលងាប់បាញ់ថ្នាំសម្រាប់មេរោគនិងអនុវត្តអនាម័យកន្លែងមន់ឈឺឬបរិវេណជុំវិញទ្រុងក្រុងមន់ទើបទិញចូលថ្មីឲ្យបានយ៉ាងហោចណាស់14ថ្ងៃដោយសារជំងឺនេះវាអាចឆ្លងចូលទៅក្នុងខ្លួនសត្វជាមជ្ឈុំ2សប្តាហ៍ទើបមានការលេចឡើងនូវរោគសញ្ញានឹងជាប្រភេទញូកាសជាជំងឺទី2គេហៅជំងឺអុតជំងឺអុតគឺជាជំងឺដែលបង្កឡើងដោយវីរុសជំងឺនេះតែងតែកើតឡើងនៅរដូវក្តៅហើយមិនសូវមានអត្រាងាប់ខ្ពស់ទេបើសិនមានការថែទាំមាន់ដែលជឿបានល្អអត្រាស្លាប់អាចមានកម្រិតខ្ពស់ចំពោះកូនមាន់ក៏ការចម្លងជំងឺអញ្ចឹងជំងឺវាឆ្លងយ៉ាងម៉េចជំងឺនេះអាចឆ្លងតាមរយៈតាមការឆ្លងដោយផ្ទាល់ពីបាសៃឈឺទៅបាសៃជាតាមការតិចឬខំសត្វល្អិតផ្សេងៗដូចជាមូសជាដើមតាមរបួសដែលកើតមានដោយសារការចឹកគ្នានិងប៉ះពាល់ជាមួយស្បែកដែលដាច់និងមូលហេតុផ្សេងទៀតខរោគសញ្ញាមានដុំពកឬដំបៅពណ៌ក្រហមក្រមៅលើស្បែកពិសេសម្ដុំក្បាលជ្រមុះកន្លែងដែលមិនមានរោមដតីទៀតបើកើតលើភ្នែកវាអាចបណ្ដាលឲ្យមន់ខ្វាក់បានអូខេអញ្ចឹងរោគសញ្ញាជំងឺអុតនៅលើមុខមន់យើងឃើញបន្ទុះកម្ដៅបែបនេះលើមុខមន់ហ្នឹងវាគឺជាជំងឺអុតគោអញ្ចឹងបើមន់យើងកើតជំងឺអុតយើងមានវិធានការព្យាបាលនិងការពារយ៉ាងម៉េចអូខេមានថ្នាំព្យាបាលដែលមានប្រសិទ្ធភាពទេប៉ុន្តែយើងអាចប្រើថ្នាំអង់ទីប៊ីយូទិកនិងអ៊ីយ៉ូឌីន
លៀបលើស្នាមពងបែកនោះសូមចាំថាកូនមនដែលជាបាលជានឹងក្រិនលូតលាស់មិនសូវលឿនជំងឺនេះអាចការពារបានដោយការចាក់វ៉ាក់សាំងការពារជំងឺអុតលើកូនមនដែលមានសុខភាពល្អនៅពេលវាមានអាយុពី7ទៅ14ថ្ងៃបំបែកសត្វឈឺចេញពីសត្វជាកប់ឬក៏ដុតសាកសពកូនមនដែលងាប់ការពារកូនមនពីការខាំរបស់សត្វអឹបផ្សេងៗឬក៏មូសជាដើមចឹងជំងឺទី3គេហៅជំងឺអាសន្នរោគជំងឺអាសន្នរោគគឺជាជំងឺមួយដែលបង្កឡើងដោយបាក់តេរីដែលបណ្ដាលឲ្យមានឈឺឬងាប់ជាច្រើនហើយវាបានកើតមាននៅរដូវសើមជំងឺនេះច្រើនកើតឡើងដោយជាប់ទាក់ទងជាមួយពួកមីកូប្លាស្មាប្រសិទ្ធកង្វះវីតាមីននិងខ្វះអនាម័យក៏ការចម្លងជំងឺជំងឺនេះអាចឆ្លងតាមរយៈការដាក់មន់ថ្មីដែលមានជំងឺការប៉ះពាល់រវាងបាក់សីមានជំងឺជាមួយនឹងបាក់សីជាឬបាក់សីដែលទៅជាពីជំងឺកាក់សំណោះឬសម្ភារៈដែលមានផ្ទុកមេរោគតាមរយៈសត្វអត់កណ្ដុលឡាក់រោគសញ្ញាត្រង់ទម្រង់ស្រីស្រួចស្រាលបានន័យថាវាងាប់ច្រើនងាប់ភ្លាមភ្លាមតែម្ដងបើសិនជាមន់មានជំងឺនឹងគឺងាប់ភ្លាមភ្លាមធ្លាក់ពីលើទំនុំឬកំពុងស៊ីចំណីសាបតែបកាច់ងាប់មួយរំពេចដោយមិនមានរោគសញ្ញាអ្វីទាំងអស់ហើយមួនដែលងាប់ភាកច្រើនជាមួនដែលធំថត់ទៀតផងអញ្ចឹងរោគសញ្ញាគឺរូបលិមុខមួនហ្នឹងគឺមានពោបៃតងរេះឲ្យពោបៃតងក៏ទម្រង់រ៉ាំរ៉ៃទម្រង់រ៉ាំរ៉ៃបានន័យទៅឈឺជំងឺអសន្នរោគដែរប៉ុន្តែវារ៉ាំរ៉ៃមិនងាប់ភ្លាមមួនពីបាដកដង្ហើមដង្ហក់ហើមសេនងជើងនិងបាតជើងមានហូរទឹកកំអិលពីច្រមុះមានខ្ទុះក្នុងភ្នែកនិងច្រមុះហើយមានលាមករាកមកពោលឿងបៃតងខ្ញុំបើសិនជាមានកើតជំងឺអសន្នរោគហ្នឹងយើងមានវិធានការព្យាបាលនិងការពារដោយម្តេចអញ្ចឹងក៏និយាយពីវិធានការការវិធានការព្យាបាលនិងការពារប្រើថ្នាំតេរ៉ាមីស៊ីន500ក្រាមឬក៏យើងអាចហៅថាអុកស៊ីតេត្រាស៊ីក្លីនច្រកតាមមាន់ឬប្រើថ្នាំអុកស៊ីតេត្រាស៊ីក្លីនចាក់កម្រិត50មីលីក្រាមសម្រាប់មាន់មួយក្បាលឬក៏0.50 cc នៃថ្នាំអុកស៊ីតេត្រាស៊ីក្លីន 10% ដើម្បីព្យាបាលជំងឺនេះគេអាចការពារបានដែរដោយប្រើវ៉ាក់សាំងការពារជំងឺអាសន្នរោគអនុវត្តនៅអនាម័យបានខ្ជាប់ខ្ជួនដើម្បីការពារជំងឺនេះជៀសវាងកុំឲ្យមេរោគចូលទៅក្នុងដីចាំបាច់ត្រូវដុតសាកសពមាន់ចោលនៅពេលដែលមានមាន់ងាប់អញ្ចឹងជំងឺផ្ដាសាយបាក់សៃយើងក៏មានកើតលើមាន់ដែរផ្ដាសាយបាក់សៃគឺជាជំងឺថ្មីមួយដែលទើបនឹងកើតមាននៅក្នុងប្រទេសកម្ពុជាកំឡុងឆ្នាំ2004
ជាជំងឺបង្កឡើងដោយវីរុសដែលមិនត្រឹមតែបាក់សីស្រុកឬក៏បាក់សីព្រៃប៉ុណ្ណោះទេថែមទាំងអាចចម្លងនិងសម្លាប់មនុស្សបានទៀតផងការចម្លងជំងឺជំងឺនេះអាចឆ្លងតាមរយៈការប៉ះពាល់ផ្ទាល់រវាងបាក់សីឈឺនិងបាក់សីជាឆ្លងតាមការដកដង្ហើមទឹកសំបោរលាមករោមស្លាបនិងទឹករំអិលសម្ភារៈផ្សេងៗដែលមានផ្ទុកមេរោគនិងវិធីបាយធ្វើដំណើរការប៉ះពាល់ផ្ទាល់ឬប្រយោលរវាងបាក់សីស្រុកមន្ទាជាមួយបាក់សីព្រៃដែលមានជំងឺនេះនឹងសាកសពឬកាកសំណល់លាមកទៅកំអើវត្ថុរាវបបសីព្រៃដែលមានជំងឺឡារោគសញ្ញាវាបានបង្ហាញរោគសញ្ញាដូចជាសត្វងាប់ច្រើនដំណើរតុនសំយងក្បាលហើមមុខហៀសំបោមានស្នាមជួមឈាមនៅលើជើងក្បាលខ្វិនវិធានការព្យាបាលនិងការពារចំពោះជំងឺនេះមិនអាចព្យាបាលបានទេដើម្បីការពារជំងឺនេះយើងត្រូវដុតឬក៏កប់សាកសពមាន់ដែលបានស្លាប់ដោយសារជំងឺនេះមិនត្រូវលក់ឬក៏ទិញមាន់ដែលឈឺឬងាប់នៅកន្លែងផ្សេងៗឡើយធ្វើចិត្តាលេសៈនៅកន្លែងផ្ទុះជំងឺហើយផ្ដល់ព័ត៌មានដល់ភ្នាក់ងារពេទ្យសត្វភូមិពេទ្យសត្វស្រុកខេត្តយុគឋានផលិតកម្មនិងបសុភិបាលអញ្ចឹងអរគុណច្រើនសង្ឃឹមថាបងប្អូនអាចស្ដាប់តន់ហើយខ្ញុំនឹងធ្វើវីដេអូលម្អិតទៅលើការចាក់វ៉ាក់សាំងទៅលើជំងឺទាំងអស់ហ្នឹងបាទសូមអរគុណThank you.